វាយហើយនៅពេលនេះសូមរីករាយជាមួយនឹងខ្ញុំបាទជាមួយនឹងការផ្លុំខ្លុយមួយបទដែលមានចំណងជើងថាបង្គំកម្មគឺជាបទខ្មែរបទបុរាណខ្មែររបស់យើងបងណែដែលចង់បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាស្ដាប់បាទនេះស្ដាប់ជាមួយនឹងខ្ញុំបាទសូមតតែ